នេះជាថ្ងៃមកក្នុងវត្តវត្តតាអោកបាទចុះទៅមកវត្តតាអោកថ្ងៃទី8ថ្ងៃហ្នឹងថ្ងៃទី8ហ្នឹងណាហ៎ ទី8 ទី8ខែមិថុនាបាទខែមិថុនាឆ្នាំ2025ត្រូវថ្ងៃ13កើតខែជេសបាទចឹងមកក្នុងវត្តនេះដើម្បីទៅចុះបិមាបាទឥឡូវហ្នឹងធ្វើដំណើរហើយមកចុះទៅវិញបាទដើម្បីដេកទឹកដីឡើងបាទ យាយហើយសាងធ្វើដំណើរទៅអឺទិដ្ឋភាពវត្តអោក មកមក ពេលគាត់អង្គុយដល់យូរហើយចឹងអញទៅ ភាពអោកចុះទៅមកចុះទៅវិញណាបាទអូយាយចុះមកយាយចុះមកតំតៃមកតំបោះតៃមកយកចងហ្នឹង សីមាមក មកតៃមកយាយចុះមកវិញណាបាទចង់បានអរគុណច្រើន។